នាវាចម្បាំងរបស់សហរដ្ឋអាមេរិកនៅតែបន្តបើកឆ្លងកាត់ច្រកសមុទ្រតៃវ៉ាន់នៅចំពោះមុខប្រព័ន្ធកំពឹងធំនិងប្រព័ន្ធមីស៊ីរបស់ចិនដែលដាក់បង្រាយតម្រង់មកកោះតៃវ៉ាន់ Gansberg មួយឆ្នាំកម្រិតពិភពលោក Gansberg a real German premium beer សេចក្តីរាយការណ៍របស់សារព័ត៌មាននៃទីភ្នាក់ងារសារព័ត៌មាន Agence France-Presse ទីភ្នាក់ងារសារព័ត៌មាន Reuters Associated Press បានចុះផ្សាយនៅថ្ងៃទី22មិថុនានេះបានដឹងថានាវាឆ្មាំសមុទ្រមួយគ្រឿងរបស់សហរដ្ឋអាមេរិកបានកំពុងតែបើកឆ្លងកាត់ច្រកសមុទ្រតៃវ៉ាន់កាលពីថ្ងៃអង្គារនិងមកដល់ថ្ងៃនេះនៅតែបន្តឆ្លងកាត់នៅឡើយនោះទីដែលចិនចាត់ទុកថាវាជាការបំពានលើដែនអធិបតេយ្យរបស់ចិនដ៏ធ្ងន់ធ្ងរតែការធ្វើដំណើររបស់នាវាសហរដ្ឋអាមេរិកនេះជានាវាប្រភេទនាវាចម្បាំងផងដែរនេះគឺធ្វើឡើងបន្ទាប់ពីប្រមុខការបរទេសរបស់សហរដ្ឋអាមេរិកអាតូនីប្លៃកិនបានបញ្ចប់ការធ្វើទស្សនកិច្ចទៅកាន់ទីក្រុងប៉េកាំងដោយបានជួបសមាភិកីចិននិងបានជួបប្រធានាធិបតីចិននិយាយពីទំនាក់ទំនងសហរដ្ឋអាមេរិកនិងចិននិងនិយាយពីបរិបទនៃកោះតៃវ៉ាន់និងសមុទ្រចិនខាងត្បូងកងនាវាទី7របស់សហរដ្ឋអាមេរិកបានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួននៅថ្ងៃប្រហ័សទី22មិថុនានេះបានដឹងថានាវារបស់សហរដ្ឋអាមេរិកមួយគ្រឿងនោះវាបានកំពុងតែឆ្លងកាត់ចូលទៅច្រកសមុទ្រតៃវ៉ាន់តាំងពីថ្ងៃអង្គារក្នុងសប្តាហ៍នេះដែលសហរដ្ឋអាមេរិកប្រាប់ទៅចិនថាវាពុំមែនជាដែនទឹកផ្ដាច់មុខរបស់ចិននោះទេវាជាផ្លូវនាវាចរអន្តរជាតិហើយអាមេរិកធ្វើសកម្មភាពដូចនេះដោយបញ្ជូននាវាទៅច្រកសមុទ្រតៃវ៉ាន់ជាញឹកញាប់នេះដោយសារតែអាមេរិកដឹងច្បាស់ណាស់ថាវាជាផ្លូវលំហសមុទ្រអន្តរជាតិក្រមច្បាប់អន្តរជាតិច្រកសមុទ្រតៃវ៉ាន់នៅពេលនេះវាកំពុងស្ថិតនៅក្នុងស្ថានភាពនៃភាពតានតឹងជាខ្លាំងដែលចិនអាងថាបើកោះតៃវ៉ាន់ជាខេត្តមួយរបស់ខ្លួនរឿងអីដែលច្រកសមុទ្រតៃវ៉ាន់វាពុំមែនជាដែនអធិបតេយ្យរបស់ចិននោះចិនបានដាក់ពង្រាយរួចទៅហើយនៅប្រព័ន្ធកំពឹងធំប្រព័ន្ធមីស៊ីលតម្រង់ទៅកោះតៃវ៉ាន់យ៉ាងណានាវាចម្បាំងរបស់សហរដ្ឋអាមេរិកដែលត្រូវបានបើកឆ្លងកាត់ចូលទៅច្រកសមុទ្រតៃវ៉ាន់នេះវាកំពុងតែបង្ហាញខ្លួននៅចំពោះមុខប្រព័ន្ធកំពឹងធំប្រព័ន្ធមីស៊ីលរបស់ចិនដែលតម្រង់ទៅកោះតៃវ៉ាន់ជាមួយគ្នានេះបើតាមសេចក្តីរាយការណ៍របស់សារព័ត៌មាននីតិភ្នាក់ងារសារព័ត៌មាន Reuters ចុះផ្សាយថាចិនបានបញ្ជូននាវារបស់ខ្លួនជាច្រើនគ្រឿងឲ្យបើកឆ្លងមើលនាវាឆ្មាំសមុទ្ររបស់អាមេរិកមួយគ្រឿងនេះរហូតដល់នាវារបស់អាមេរិកនោះបើកចេញពីច្រកសមុទ្រតៃវ៉ាន់ប៉ុន្តែมันបានធ្វើឲ្យប៉ះទង្គិចឬគម្រាមកំហែងលើនាវារបស់សហរដ្ឋអាមេរិកមួយគ្រឿងនេះទីបើតាមដំណឹងមកថាមកដល់ពេលនេះនាវារបស់សហរដ្ឋអាមេរិកមួយគ្រឿងនេះវាបានឆ្លងផុតច្រកសមុទ្រតៃវ៉ាន់គឺរយៈពេលប្រមាណម៉ោងមុននេះបន្តិចប៉ុណ្ណោះគឺនៅព្រឹកថ្ងៃប្រហ័សទី22មិថុនានេះក្រោយពីនាវានេះបានបើកឆ្លងកាត់ច្រកសមុទ្រតៃវ៉ាន់នៅពេលដែលប្រព័ន្ធកំពឹងធំរបស់ចិននិងប្រព័ន្ធមីស៊ីរបស់ចិនប្រំប្រៀបរួចស្រេចទៅហើយនោះប៉ុន្តែចិនបានត្រឹមតែបញ្ជូននាវាចម្បាំងរបស់ខ្លួនដោយមិនបានធ្វើសកម្មភាពបង្កប្រទុសរាយនៅចំពោះមុខនាវារបស់សហរដ្ឋអាមេរិកមួយគ្រឿងនោះទេនាវាឆ្មាំសមុទ្ររបស់សហរដ្ឋអាមេរិកមួយគ្រឿងនេះមានឈ្មោះថា WMSL 752ដែលវាបានបើកទៅច្រកសមុទ្រតៃវ៉ាន់គឺក្រោយវាបានមកចូលរួមធ្វើសម្យុទ្ធជាមួយនឹងនាវាចម្បាំងរបស់ប្រទេសហ្វីលីពីនដែលធ្វើសម្យុទ្ធនៅសមុទ្រហ្វីលីពីនភាគខាងលិចនៅក្នុងតំបន់សមុទ្រចិនភាគខាងត្បូងកាលពីថ្ងៃទី6មិថុនាសហរដ្ឋអាមេរិកអង់គ្លេសបារាំងនិងកាណាដាបានរួមគ្នាបញ្ជូននាវាល្បាតនាវាពិឃាតរបស់ពួកគេឆ្លងកាត់ច្រកសមុទ្រតៃវ៉ាន់ដោយការបង្ហាញកម្លាំងរួមគ្នារបស់ពួកប្រចាំប្រទេសបង្ហាញអំពីការប្រឆាំងដាច់ខាតដែលទីក្រុងប៉េកាំងព្យាយាមចាប់យកច្រកសមុទ្រតៃវ៉ាន់ជាដែនទឹករបស់ខ្លួនសហរដ្ឋអាមេរិកដឹកមុខគេក្នុងការប្រឆាំងនឹងមជ្ឈដ្ឋានរបស់ចិនមិនតែប៉ុណ្ណោះច្រកសមុទ្រតៃវ៉ាន់នេះគឺសហរដ្ឋអាមេរិកតែងតែបញ្ជូននាវាផ្ទុកយន្តហោះឆ្លងកាត់ផងដែរចិនប្រតិកម្មជាខ្លាំងប៉ុន្តែមិនបានធ្វើឲ្យប៉ះពាល់ដល់ក្បួនធ្វើដំណើររបស់នាវាសហរដ្ឋអាមេរិកម្ដងណាដូចទីសហរដ្ឋអាមេរិកប្រកាសដាច់ខាតថាបើចិនហ៊ានតែសម្រេចហុំព័ទ្ធច្រកសមុទ្រតៃវ៉ាន់បិទសមុទ្រតៃវ៉ាន់គឺសហរដ្ឋអាមេរិកនឹងផ្ដើមយកសំណុំរឿងនេះទៅកាន់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិហើយប្រឆាំងនឹងកម្មភាពរបស់ទីក្រុងប៉េកាំង
ដូចនេះប៉ុន្តែយ៉ាងនេះក្តីការធ្វើដំណើររបស់នាវាចម្បាំងរបស់អាមេរិកក្តីអង់គ្លេសក្តីកាណាដាក្តីបារាំងក្តីសុទ្ធតែធ្វើឡើងដើម្បីបង្ហាញពីការដែលប្រទេសទាំងនេះការពារកោះតៃវ៉ាន់ប្រឆាំងនឹងការគំរាមកំហែងណាមួយរបស់ចិនដែលចង់រំលោភវាយលុកដើម្បីវាយកាន់កាប់កោះតៃវ៉ាន់ចិនបានហៅកោះតៃវ៉ាន់ថាជាផ្នែកមួយនៃខេត្តរបស់ខ្លួនដូច្នេះច្រកសមុទ្រតៃវ៉ាន់ក៏ជាដែនទឹករបស់ចិនផងដែរដែលយោងតាមសេចក្តីសម្រេចរបស់អង្គការសហប្រជាជាតិនៅឆ្នាំ1971នោះចិនតែងតែធ្វើសមយុទ្ធបញ្ចេញយន្តហោះចូលដែនអាកាសរបស់តៃវ៉ាន់បញ្ចេញនាវាចម្បាំងហោះឡោមព័ទ្ធកោះតៃវ៉ាន់រហូតដល់ចិនបាញ់គ្រាប់កំភ្លើងធំបាញ់មីស៊ីលឲ្យធ្លាក់នឹងក្បែរកោះតៃវ៉ាន់ទៀតផងប៉ុន្តែកោះតៃវ៉ាន់វិញមិនដែលចុះញោមចិនម្ដងណានោះទីប្រធានាធិបតីតៃវ៉ាន់លោកស្រីសៃអង្វិនជាស្ត្រីបេះដូងដែកតែងតែបញ្ចេញនាវាចម្បាំងនិងយន្តហោះចម្បាំងរបស់ខ្លួនហោះប្រសាទនិងយន្តហោះរបស់ចិនដែលហោះចូលដែនអាកាសរបស់តៃវ៉ាន់ហើយបញ្ចេញនាវាចម្បាំងបើកធ្វើសមយុទ្ធឆ្លើយតបនឹងការធ្វើសមយុទ្ធរបស់ចិនផងដែរសហរដ្ឋអាមេរិកប្រកាសការពារតៃវ៉ាន់បើទូកលៈទិសៈណាក៏ដោយនោះប្រធានាធិបតីសហរដ្ឋអាមេរិកជូបៃដិនធ្លាប់ប្រាប់ទៅលោកស៊ីជីងភីងថាមិនត្រូវលើកតបលុកលុយតៃវ៉ាន់នោះទេហើយសហរដ្ឋអាមេរិកនិងអន្តរាគមដោយលើកតបជួយកោះតៃវ៉ាន់ប្រធានាធិបតីចិនស៊ីជីងភីងប្រមានវិញថាសហរដ្ឋអាមេរិកមិនត្រូវយកតៃវ៉ាន់ធ្វើជាលបែងសង្គ្រាមវាស្មើនឹងការដែលសហរដ្ឋអាមេរិកប្រឡាយលេងនិងរងើបភ្លើងច្រកសមុទ្រតៃវ៉ាន់ដែលគិតពីចម្ងាយពីទីក្រុងប៉េកាំងចិនដីគោកទៅកោះតៃវ៉ាន់មានចម្ងាយ160គីឡូម៉ែត្រទាំងតៃវ៉ាន់ទាំងចិនបានដាក់ពង្រីរួចរាល់អស់ហើយនៅមីស៊ីលដែលតម្រង់គ្នាទៅវិញទៅមកតៃវ៉ាន់ឯណោះបានដំឡើងមីស៊ីលដែលអាចបាញ់ដល់គោដៅជាច្រើននៃដែនដីរបស់ចិនដូចជាមីស៊ីលអន្តរទ្វីបដែលវាអាចបាញ់ទៅទីក្រុងប៉េកាំងបានផងដែរតែយ៉ាងណាអ្នកជំនាញផ្នែកយោធាប្រមានថាបើសង្គ្រាមផ្ទុះឡើងគឺសង្គ្រាមចិនលុកលុយតៃវ៉ាន់គឺចិនអាចនឹងប្រើប្រាស់កងទ័ពយ៉ាងសម្បើមវាយចូលកោះតៃវ៉ាន់ដោយឆ្លងកាត់ច្រកសមុទ្រតៃវ៉ាន់ប៉ុន្តែអ្នកជំនាញប្រមាណថាទ័ពរបស់ចិននឹងស្លាប់យ៉ាងរង្គាលដោយសារតែការបាញ់យ៉ាងស្រុចដោយគ្រាប់មីស៊ីលរបស់តៃវ៉ាន់សហរដ្ឋអាមេរិកបានប្រមាណរួចស្រេចហើយថាខ្លួនគីនិងអន្តរាគមដោយលើកទ័ពជួយតៃវ៉ាន់ជាមួយនឹងការប្រើប្រាស់មធ្យោបាយគ្រប់យ៉ាងទាំងអស់ដោយរត់ទាំងការប្រើប្រាស់យន្តហោះចម្បាំងយន្តហោះទម្លាក់គ្រាប់បែក B-52 ផងដែរបើធ្លាក់ក្នុងសង្គ្រាមដែលអាមេរិកត្រូវអន្តរាគមជួយកោះតៃវ៉ាន់នោះចំណែកឯប្រទេសជប៉ុននោះវិញបានព្រមានចិនថាមិនត្រូវយកកោះតៃវ៉ាន់ដោយការឈ្លានពាននោះទីបើចិនវាយលុកកោះតៃវ៉ាន់គឺវាអាចនឹងគ្រោះថ្នាក់ដល់កោះមួយចំនួនរបស់ជប៉ុនដែលនៅក្បែរកោះតៃវ៉ាន់ដូច្នេះជប៉ុនត្រូវតែបាញ់ប្រហារដើម្បីទប់ស្កាត់គ្រាប់មីស៊ីលទាំងឡាយណារបស់ចិនដែលចូលមកលើកោះរបស់ប្រទេសជប៉ុនដែលក្បែរនឹងកោះតៃវ៉ាន់មិនតែប៉ុណ្ណោះទីជប៉ុនបានព្រមានថាខ្លួនគេក៏អាចអន្តរាគមន៍ជួយកោះតៃវ៉ាន់ផងដែរកំពុងត្រាមៀកគិនសបើឆ្នះរង្វាន់យះរថយន្តថ្មីបុនខែមដល់200គ្រឿងម៉ូតូធំ2000គ្រឿងព្រមទាំងឆ្នះរង្វាន់លុយដុល្លារសុទ្ធនិងត្រាមៀកគិនសបើជាច្រើនរង្វាន់ទៀត Gansberg a real German premium beer ពិសារដោយការទទួលខុសត្រូវ